đặt cho mía đặt đố muối ngọt ăn những người con đây con chơi là bị ồn mà khỏi thằng bị mưa bột nhiều chặt tao đó muối tớp hòn mặt trồi muối ớt bì màu trối bắp triến bạc đại ó ớt con chơi một tí ớt Halloween là vô ăn thế nơi họ không đó đây là nay luôn tao được ớt ba mơ tao cho mơ tao cho nhiều nơi tao là không đau còn anh mơ tao áo tay mơ tao nhiều cổ cái khác như áo cho mơ tao khơi chị đài áo lăngไปmơ tao khơi từ các bạn đa khang khổ tại áo mơ tao cho một nhiều hay chẳng có chuyện mà câu tiết ơnบรายเตยหัวจ้อนเราบ้านซาสมัยนั่นคือจีตมรงทำไมมุ้ยได้เยอะบ้านจับโยกให้นางยังชีเยี่ยมสลายเจี๊ยไว้นางศึกษาเพิ่มไม่เอาเวียคลายเตยจีตมรงมุ้ยพอขมายยังเปิดประกอบมุ้ยยืดแอนปีโดยเชิงhọ ba này trường đam ta khởi rồi cùng đất năng muối nạp bay năng muối vừa bằng hai tới tu này cái chốn còn năng miên ca cất riêng luôn tới tam ca cất phò quát tới tam mà rõm phò quát hay nhom trôi chật đằng đằng rồi xây chân phen là lời chân đá hay chân cổ chen tay chân cố hoặc ăn bao cho ba bộ đọc bài kia tàu rồi về để lên móc cho hết á cho họ này giờ về để kia lên tới chơi dân cho hai đọc bây giờ lẹ tốt chơi chen quen nên khi nhóm mua chung văn số đa chi phí tai tam thom đá cái hai nhóm ở bé chỉ tu tới cái squat một bé nghe xua chám hay năng ở mạng có hai chân được tẹt đài nơi pe đàn anh mình tục mùi phò lơ anh ấy luôn tới anh ấy ngợp láng cả ba bọt lăng tới lơ ở trường này bà trẻ hay chăm trong màu về năng ngày miền phò làm bạn men mong pruoi đã xa tại dương chỉ mình được sấy hay nơi không ở sông cung khai dương tiếc dương miền bậc tây ni phò dương thอมด้าปะไปนี้ขมายมันนึกใช้มันอาจสนัดสนาดูมวยต่อกันได้เอาประเด็นไอจมูกนั่งโปรดาวอัดเมียนบ้านในทางมันได้สกอร์นี้เป็นใต้ดอกไปยมจีเนี่ยสลับปะตะโบงยมเมียนการลำบากจานเหมือนแตนตีมวยคล้วนไอนั่งตัวตายมาดองเนื้อไปได้รอมมวยได้กู้เทคนิคคือตระการกันได้ให้นั่งจีบเซ็กคือเอาดอกไปยังฮอตโหลดไอเตอร์แต่กอดเอากันเยอะคือยังไอทะเลให้เมียนปัญหาให้กรุธนาใส่ไม่ตรงยำตลอดเลยจ้าเราต้องหลับกันหมักเยอะตักอ้าวตัวเนี่ยนี่หมักกอดสำได้ได้กอดดาวตัวจีจ้าต้มในขนมใส่เรื่องกอดไปยุลบรรทายขมิ้นก็กอดเมนกับเน็ตพอกอดทายย่อมนั่งเฟื่อตามกับเน็ตพอกอดบรรทายย่อมโจกใบเชื่อเลื่อนพอกอดซาเคยมาเติมตามได้จ้าก็แต่ตีมุ้ยก็แต่บะร้อมธรรมดาโกนใส่แต่มุ้ยให้ดาโจดาล้างจานเตะปุ๋ยกางเงี้ยโดยสากางเงี้ยโดยจังแต่ก็จะแต่บะร้อมตามตีมุ้ยก็ตามมือยมก็ตามจุ้ยแต่ไปคลาเตียดก็โจจัดมือยมรวมอันนี้ก็ซ่าเลยเลยบอกหลังขมายนั่งด้วยอายุมานั่งอันนี้ได้ปีนดอกชนะเลยก็นั่งจ้างเลยเขียเชื่อมาเลิศซ่าเต้ให้หมกย้อมอันนี้อันเป็นมัดดีนะตะตีนึงนั่งคายเนี่ยจะร้อยหมกเลยเกี่ยใครแล้วหมกย้อมหลังบ้านกับตำนานเนี่ยเป็นย้อมหอมแบบอันโบราณนะไม่ได้เราตาโกนไม่เคยโกนไอรวมนะวิ่งกินอะไรนึกขนมนึงคนการวมก็ต้องการใส่ได้ดีปีรวมการสัมได้เราจะมีหน้ารอมสัมได้แต่เขาก็เธอจะมีหน้ารอมได้สัมได้รับบังก็เธอจะมีหน้ารอมได้จ้าแม่เดซ่าโกนคนไอเจเดซ่าท่าหอมซ่าที่ไม่ดีขุดสดมั้งหวานแฉะท่าได้ถอดได้ไหมเนี่ยไปยอมหอมและบ้านซาสมัยใหม่ได้
ល្អ ល្អទៀតណា ល្អវាមិនល្អមែនមានតែម៉ែថាកូន ម៉ាក់ថៃបានឲ្យខ្ញុំទៅហងឲ្យខ្ញុំទៅរៀននៅសាលាហង កូនស្រីនៅសល់តែមួយហើយម៉ែឆ្លៃរបៀបរបបខ្មែរពីសម័យនោះសម័យពីដើមណាក្មេងស្រីមានរបៀបដើរដេកឈរអង្គុយណាគេមិនចេះដើរតែដើរមានរបៀបដេកក៏គឺត្រូវមានរបៀបឈរក៏ត្រូវមានរបៀបគាត់ណាឃើញទេឈរអង្គុយឲ្យមានរបៀបដែរព្រោះយើងស្រីហើយយើងខ្មែរកូនគឺថាប្រពៃណីតឹងរឹងណា ហើយអីបានចាំបាច់តែមានតកូនស្រីដែលត្រូវទៅរៀនដើរឈរដើរអង្គុយហ្នឹង គេរៀនទាំងអស់ណាប៉ាន់គឺសកត់បំផុតលើស្រី តែអានោះច្បាប់ស្រីតែអាហ្នឹងការសម័យមុនមកដល់សម័យនេះស្រីឥឡូវក្លាហានសិនអីដូចខ្ញុំធ្វើគ្រូបង្រៀនបើខ្ញុំមិនមាត់លឺធ្វើមិនសើស្លាប់ ហ្នឹងហើយ តើតែស្រែកលឺទីហើយខ្ញុំអ្នករងផងហើយពេលខ្លះក៏បាច់ដៃបាច់ជើង អាត្រង់ហ្នឹងឯងដូចចាស់ពីដើមគាត់យល់តាមពិតក៏អត់យល់ទេគាត់ថាចាំមាត់លឺម៉េះមីនាងប៉ុន្តែដល់ពេលហើយនិយាយមកមិញម៉ែសំស្រប ម៉ាក់អត់ប្រកាន់ទេ អត់ទេម៉ាក់ប្រកាន់ទៅអីបងម៉ាក់អ្នកលខោដែរហ្នឹង តាមកលើកអានេះលើកចាក់អានេះធីងដាក់ឯកុំលើកអានេះខ្ពស់ពេកតម្លាក់វាចុះតិចហើយទៅ សុបាយអ្នកគ្រូដល់ដឹងចាំមកសុំមើលអ្នកគ្រូហាក់សមចា អូយមើលអីទេហ៎ ហើយដល់ពេលថ្ងៃសម្ដែងមែនទេថ្ងៃ12ទៅទៀតហើយនឹងប្រហែលជាថ្ងៃសម្ដែងនោះទៅមើលមិត្តភក្តិភាសាទៀត ចាអចារគុណបានមកញឹក ចាចង់បានមើលច្រើនចូលចិត្តស្នាប់ចា ចាអរគុណណាដល់នេះតិចកំលឿនលាស់ដៃលាស់ទីកុំកន់ថាទី បើសិនជាល្បែងបុរាណរបស់យើងវិញគឺយើងមានក្បួនមានខ្នាតមានក្រឹតក្រមផងតម្រងហ្នឹងតាំងពីដូនតាមកចាដូចជាមានក្បាច់ដៃចឹងបើក្បាច់ជីបតួនាងគឺត្រូវដាក់ឲ្យចំចុងដង្ហើមប្រឡោះកដាលនេះបើសិនជាតួនារងគឺវាត្រូវទម្លាក់ចុះមកខាងក្រោមហើយបើសិនជាយើងសប្បាយចិត្តអីចឹងគឺយើងប្រើក្បាច់មួយគឺសោចអញ្ចឹងគឺវាមានក្បាច់មួយដែលយើងរៀបចំទុកស្រេចជាហើយបានន័យថាពីរហ្នឹងវាខុសគ្នាតែក៏នៅតែដូចគ្នាដែរចំពោះអារម្មណ៍របស់ខ្ញុំផ្ទាល់ I just ignore music a little bit because I want to do slowly and after Yes, after you yeah you do Yes. again. When you catch the rhythm, you can be a little bit free to have the rhythm in your body. Yeah. If I cut the music and put the music, normally you have to be on the beat. Do you want to try? Just a moment, a Yes, little bit yes, take yes. time and then let's Because you know what you have to do. Just you have to think to be precise, sharp, and on the beat. You know? right now
I understand what you mean, but just like the music, I'm not yet really exactly. But here was okay. Rhythm. This one I can do also. Yeah. You know, So it's yes, to like but the sound. yeah. Maybe you can do something with the music. ក្នុងស្ថានភាពហ្នឹងគឺយើងអត់អាចជាគ្រាន់តែលេងឲ្យរំកើតទេតតែយើងគិតពីក្បាច់ហ្នឹងគិតពីថាស្ថានភាពបែបហ្នឹងតើបើសិនជាយើងពិតប្រកបវិញតើយើងមានអារម្មណ៍បែបណាហើយយើងបញ្ចេញទៅតាមអារម្មណ៍បញ្ចេញទៅតាមកាយវិការហើយយើងត្រូវ set up ក្បាច់ហ្នឹងឲ្យច្បាស់ទៀត Keep this energy. And use this energy to. so still use Yes. Voilà. Yes. So it will be interesting because we will see lots of energy here, not lots of here, and it will be like something, you know, because she will turn when you will slow down, and it could be interesting. វាពិបាកមែនតើចំពោះខ្ញុំផ្ទាល់ដោយសារទី1វល់ច្រើនមែនតើខ្ញុំវល់មុខដោយសារនេះវាមិនមែនជា technique ផ្ទាល់របស់ខ្ញុំតាំងពីដំបូងមកហើយមួយទៀតរំជាមួយនឹងភ្លើងហើយនឹង projector ខាងលើពិតជាពិបាកមែនតើពួកអីយើងអត់អាចមើលហើយនឹងបដោតគោលដៅមួយចំបានអញ្ចឹងត្រូវវល់រហូត ដែលមានគេចូលមកសួរស្ដីប្រដៅខ្ញុំហ៎គេមិនចង់ឲ្យខ្ញុំនឹងជប់រាំ វាសុំម្ដងមុន បាទហើយ គេ ខ្ញុំ មានលក្ខណៈគេដាក់ឲ្យយើង ចាហើយខ្ញុំគិតថាដោយសារតែគាត់យល់ឃើញថាខ្ញុំនឹងវាជាមនុស្សស្រីខាងសិល្បៈដូចថាវាមិនមានខ្មែរពួកឯងធ្វើការតាក់ទងជាមួយប្រុសប៉ះដៃប៉ះជើងអោបដិតគ្នាអញ្ចឹងរួចហើយទៅនិយាយក៏លឺសើចក៏លឺអញ្ចឹងហើយបានគេចង់ឲ្យខ្ញុំនឹងឈប់នៅផ្ទះគ្រាន់តែការហើយ មកយល់នៅកន្លែងហ្នឹងដែលថាអ្នកដែលនិយាយហ្នឹងអត់បានមើលខ្លួនឯង មនុស្សប្រុសហ្នឹងគាត់ចង់ឲ្យខ្ញុំឈប់ធ្វើការហ្នឹងហើយគ្រាន់តែនៅផ្ទះមើលកូនមើលចៅអញ្ចឹងគាត់ដូចជាគាត់ដូចអត់យល់ យល់ពេក ចាពួកអីធម្មតាគាត់គួរបើសិនជាគាត់ស្រឡាញ់ខ្ញុំស្មោះគាត់គួរតែយល់ពីខ្ញុំខ្លះថាអូគាត់ព្យាយាមហើយគាត់ប្រឹងរៀនអាការងារហ្នឹងតាំងពីទូចមករហូតមកដល់ប៉ុណ្ណេះមិនគួរបិទហាមសិតខ្វាត់ទេហើយជាខ្ញុំអត់ដឹងការសម័យមុនប៉ុន្តែខ្ញុំក្មេងសម័យនេះខ្ញុំយល់ថាការរៀបការហើយនឹងរស់នៅមនុស្សពីរនាក់រស់នៅជាមួយគ្នាតតែចេះយល់ពីគ្នាទៅវិញទៅមកហើយផ្ដល់តម្លៃគ្នាហើយនឹងផ្ដល់សិទ្ធឲ្យគ្នាខ្លះដែរខ្ញុំសុំទោសដែរកាន់នឹងព្រោះអីខ្ញុំសុខចិត្តខ្ញុំអត់ឈប់រាំហើយខ្ញុំនៅតែបន្តហើយខ្ញុំអត់ព្រមការមួយម្នាក់ហ្នឹងការឈប់រាំអត់ទេ សុំទោសអាម៉ាក់ សុំទោសចាបើនៅលីវបានរហូតក៏ល្អដែរបានស្គាល់មួយជាតិនោះក៏អត់អីដែរអូយវាពលានណាអានេះនិយាយតាមខ្លួនខ្ញុំឯងពួកខ្ញុំធ្លាប់ឆ្លងកាត់វគ្គសិក្សានៅមុនឯងមិនដឹងថាវាពិបាកប៉ុណ្ណា ប៉ាខ្ញុំហ្នឹង ហ្នឹងហើយឯងបើបានតែប្តីវាយទៀតចោលមរាយណា វាយប្តីវិញ អត់ទេទៅអត់រួចទេគឺតែតែមកព្រៀងវិលមុខខែទាត់មកជើងទុកអញ្ចឹងផាំងស្លាប់3ម៉ោងយ៉ាងតូចពិបាកណាស់លោកអើយស្មាលាព្រះអង្គឯលោក ថៃនឹងគាត់វាយម៉ាក់ខ្លាំងហ្មង មនុស្សវាថ្ងៃទម្លាប់
đây vô sắp hơn ai chi mà tàu việc đục nó có vay ai thằng dục nó phồng nhẹ cái ngang chồng ấy chết អត់មួយហេតុ อดมูลให้ยับยังทันยับยับ ខ្ញុំដូចប៉ា โดยจะฉับเตยช่วยจะโกนมันอ้อได้ ខ្ញុំលើសោកតែថាខ្ញុំមុខមាត់រៀងហើយដូចគាត់ việc đâu nhá trong tôi thằng chặt người tiên nó អត់ទេ แต่lâu la hơi sẽ cái đau rồi có giáp đây អូយម៉ែធម្មតាមនុស្សហត់តែមកពីហត់តែត្រូវការសម្មាត្រូវការរៀងបធូរអារម្មណ៍ខ្លាយម៉ែសួររហូតនិយាយច្រើនពេក khẩu bị mày vậy trời tiết ឃើញគ្នាហត់ như là pi nè mai câu cái tay bạt bạt đặt cái máu cái bọn ăn được cái máu ăn vậy tại vì cái khẩu tiết ទៅសួរច្រើនខ្ញុំចូលឆ្លើយដល់ពេលចេះសួរទៀតទៅដល់ពេលគេសឡត់ទៅតាំងថាពេលហ្នឹងការ nhưng người ta là on kia អាម៉ាក់ អ្នករំសំខាន់បំផុតគឺនៅពេលដែលសម្ដែងបង្ហាញទេពកោសល្យបង្ហាញពីអារម្មណ៍និងសមត្ថភាពផ្ទាល់ខ្លួនរបស់ឯងនឹងទៅដល់អ្នកមើលទោះបីជាពិបាកនឹងឈឺចាប់យ៉ាងណាក៏ដោយតែមកពេលហ្នឹងគឺដាច់ខាតត្រូវតែសុំឲ្យល្អសម្រាប់អ្នកមើលសិនខ្ញុំសង្ឃឹមថាល្ងាចនេះនឹងមានភ្ញៀវច្រើនគាត់បានអញ្ជើញមកចូលរួមការសម្ដែងនេះ